សម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនរដ្ឋមន្ត្រីនៃព្រះរាជកម្ពុជានិងគណៈប្រតិភូចុះពូរាជរដ្ឋាភិបាលកម្ពុជាបានធ្វើដំណើរតាមយន្តហោះរបស់ក្រុមហ៊ុនអាកាសចរសិង្ហបុរីជើងហោះហើរលេខ SQ336 អញ្ជើញទៅដល់ចំណតអាកាសយានដ្ឋានអន្តរជាតិសាដូកុលទីក្រុងប៉ារីសប្រទេសបារាំងប្រកបដោយសុវត្ថិភាពកាលពីវេលាម៉ោង 6:50 ព្រឹកថ្ងៃទី25មកនៅទីក្រុងប៉ារីសប្រទេសបារាំងត្រូវនៅម៉ោង 11:50 មកនៅប្រទេសកម្ពុជាដើម្បីអញ្ជើញបំពេញទស្សនកិច្ច3ថ្ងៃនៅសាធារណរដ្ឋបារាំងវត្តមាននៃការអញ្ជើញដល់របស់សម្តេចអគ្គមហាសេនាបតីហ៊ុនសែននៅគណៈប្រតិភូចុងពូរដ្ឋភិបាលកម្ពុជាត្រូវបានការធ្វើកិច្ចការស្វាគមន៍យ៉ាងកក់ក្តៅនិងជិតស្និទ្ធរាក់ទាក់បំផុតពីសំណាក់អៃដាមសុងក្លូតពមបឺតឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសបារាំងប្រចាំនៅព្រះរាជកម្ពុជាអេដាមនុតដារ៉ាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជកម្ពុជាប្រចាំប្រទេសបារាំងនៅលោកជំទាវលោកសូរ៉ុមគូឆាតអនុប្រធានពិធីការនៃក្រសួងការប្រទេសបារាំងព្រមទាំងវត្តមានអេដាមលោកជំទាវអស់លោកស្រីជាអិសរាជជនការទូតនៃប្រទេសទាំងពីរកម្ពុជាបារាំងជាចារុតាមកម្មវិធីដែលបានគ្រោងទុកសម្បត្តិជនរដ្ឋបត្រីនៅជួបពិភាក្សាទ្វេភាគីជាមួយនឹងអេដាមហ្វ្រង់សួរហូឡង់ប្រធានបតីនៃសាធារណរដ្ឋបារាំងនៅវេលាថ្ងៃត្រង់ថ្ងៃទី26ខែតុលារួមទាំងការអញ្ជើញចូលរួមធ្វើជាសាក្សីនៃពិធីចុះហត្ថលេខាលើឯកសារចំនួន6ដែលធ្វើឡើងនៅក្រសួងការបរទេសក្នុងថ្ងៃដាលនោះដែរដល់ឡៃនៅម៉ោង19រសៀលថ្ងៃទី25ខែតុលានេះសម្បត្តិនាយករដ្ឋមន្ត្រីរដ្ឋបត្រីនឹងជួបសម្ដេចសម្ណែលជាមួយនឹងបងប្អូនប្រជាប្រដ្ឋខ្មែររួមទាំងនិស្សិតដែលកំពុងសិក្សានៅប្រទេសបារាំងចំនួន575នាក់ចំពោះព័ត៌មានពិស្ដាស្ដីពីសកម្មភាពសម្បត្តិនាយករដ្ឋហ៊ុនសែននៅគណៈប្រតិភូចុងពូរាជរដ្ឋាភិបាលកម្ពុជាអញ្ជើញបំពេញទស្សនកិច្ចនៅប្រទេសបារាំងអ្នកយកព័ត៌មានពិសេសរបស់អគ្គយុគថាទូតកម្ពុជាអ្នកធ្វើសេចក្តីការជូនទស្សនាជាបន្តបន្ទាប់ទៅទៀតអាស្រ័យនេះសូមរង់ចាំទស្សនាដោយមន្ត្រីសូមអរគុណSur la marche, sur la main.
C'est